ស្សនិកជនជាទីគោរពបន្តមកទទួលជ្រាបជាមួយនឹងព័ត៌មានថ្មីមួយពាក់ព័ន្ធទៅនឹងនាយកតកប្រកួតប្រជែងអង់គ្លេសបានធ្វើការផាកពិន័យជាទឹកប្រាក់ប្រមាណជាង70,000ដុល្លារអាមេរិកទៅលើក្រុមហ៊ុន Amazon បន្ទាប់ពីក្រុមហ៊ុនលក់ទំនិញអនឡាញរបស់អាមេរិកមួយនេះយឺតយ៉ាវក្នុងការផ្ដល់ឯកសារពាក់ព័ន្ធនឹងការទិញភាគហ៊ុនចំនួន 16% នៃក្រុមហ៊ុនម្ហូបអាហារ Deliveroo នាយកតកប្រកួតប្រជែងរបស់អង់គ្លេសបានធ្វើការផាកពិន័យជាទឹកប្រាក់ប្រមាណជាង 70,000 ដុល្លារអាមេរិកលើក្រុមហ៊ុន Amazon បន្ទាប់ពីក្រុមហ៊ុនលក់ទំនិញអនឡាញរបស់អាមេរិកមួយនេះយឺតយ៉ាវក្នុងការផ្ដល់ឯកសារពាក់ព័ន្ធនឹងការទិញភាគហ៊ុនចំនួន 16% នៃក្រុមហ៊ុនម្ហូបអាហារ Deliveroo យោងតាមការចេញផ្សាយរបស់សារព័ត៌មាន Reuters នៅថ្ងៃទី8ខែកញ្ញាឆ្នាំ2020បាននិដឹងថាគិតត្រឹមខែសីហាកន្លងទៅនេះគឺរយៈពេល16ខែដែលក្រុមហ៊ុន Amazon បានចំណាយលុយប្រមាណជា575លានដុល្លារអាមេរិកទិញភាគហ៊ុនចំនួន 16% របស់ក្រុមហ៊ុន Deliveroo ហើយនាយកតកប្រគួរប្រជែងរបស់អង់គ្លេសក៏បានឲ្យ Amazon បង្ហាញឯកសារផ្សេងៗក្នុងការទិញលក់ព្រោះករណីទិញលក់នេះវាត្រូវបានជាប់ការសង្ស័យនាយកតកប្រគួរប្រជែងរបស់អង់គ្លេសបានរកឃើញថាការទិញលក់នេះវាហាក់បីដូចជាមិនបានប្រព្រឹត្តទៅតាមលក្ខខណ្ឌច្បាស់លាស់ព្រោះ Amazon បានចាយលុយច្រើនហួសហេតុតែផ្ទុយទៅវិញបែរជាទទួលបានភាគហ៊ុនតែ 16% ហើយនេះហើយទើបនាយកតកប្រគួរប្រជែងរបស់អង់គ្លេសបើកការស៊ើបអង្កេតនិងស្នើឲ្យ Amazon ផ្ដល់ឯកសារពាក់ព័ន្ធក្រោយពីស្នើសុំឯកសារក្រុមហ៊ុន Amazon បានពន្យាពេលក្នុងការផ្ដល់ជូនរហូតហេតុនេះហើយទើបនាយកតកប្រគួរប្រជែងរបស់អង់គ្លេសសម្រេចធ្វើការផាកពិន័យលើក្រុមហ៊ុនមួយនេះតែម្ដង